សម្រាប់ការ live របស់យើងនៅក្នុង page ABC ណាអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនាអាចចូលទៅមើលបានបើសិនជានេះឲ្យជួយ share ផងណាអឺរឿងរ៉ាវរបស់បងអូនស្រីណាពីម្សិលមិញហ្នឹងក៏បានការ live ផ្ទាល់ម្ដងរួចហើយនៅសង្គម Facebook ឥឡូវហ្នឹងគាត់មក ABC ទៀតហើយក៏ស្ដាប់ហើយថាបងអូនស្រីគឺគាត់អត់មានបញ្ហាទំនាក់មានទំនួលខុសត្រូវទៅលើប្រពន្ធរបស់ខ្លួនហើយវាមានរឿងអីប៉ັດប្រកាសបានសុខចិត្តចេញពីផ្ទះទៅណាអញ្ចឹងខ្ញុំចង់ដឹងពីហេតុណាហេតុអីបានបងអូនទៅធ្វើអញ្ចឹងពេលព្រោះបងអូនស្រីថាអត់ដឹងមានរឿងអីទេមិនបានប្តីគាត់ទៅចោលគាត់ក៏មិនអស់ចិត្តណាអរគុណអ្នកគិតពីប្តីអញ្ចឹងឥឡូវយើងតាក់ទងទៅកាន់បងអូនប្រុសបានហើយណាបងអូនប្រុសនឹងមានឈ្មោះតាហៈណាចាអញ្ចឹងសូមជួបគាត់បន្តិចសិនណាដើម្បីឲ្យស្ដាប់ដឹងទាំងសងខាងណាចាអាឡូជំរាបសួរអាឡូចាជំរាបសួរអូនឈ្មោះហៈណាអូនណាចាអូនមានប្រពន្ធឈ្មោះវិជ្ជការណាអូនចាចាអូនចាអូនបងពី ABC ណាបងសុំដឹងដំណើររឿងបន្តិចបានទេថាមានបញ្ហាអីបានអូនរត់ចេញពីផ្ទះមិនទទួលខុសត្រូវលើកូនកូនអូនចឹងអូនបានកូនខ្ញុំនិយាយបែរទៅថាខ្ញុំទទួលខុសត្រូវទេកូនប្រពន្ធហ្នឹងប៉ុន្តែខ្ញុំស្រឡាញ់ប៉ុន្តែមានរឿងដែលគាត់មានរឿងខ្លះដែលគាត់ធ្វើឲ្យខ្ញុំអស់ចិត្តធ្វើឲ្យខ្ញុំទទួលគាត់អត់ធ្វើយ៉ាងស្អីទៅគាត់ធ្វើឲ្យខ្ញុំទទួលគាត់តើតបងបើអូនមានអារម្មណ៍ថាអូនទទួលយកគាត់លែងបានអញ្ចឹងហ៎បាទនិយាយទៅខ្ញុំអត់ចង់និយាយរឿងហ្នឹងទេព្រោះរឿងហ្នឹងវានិយាយទៅទាំងគេទាំងខ្ញុំវាមុខមាត់គេទៅទៅទៅសម្រាប់គាត់ចង់អញ្ចឹងតែគាត់ដឹងថាមិនមែនសុខសុខខ្ញុំមានហេតុផលអីដែលថាទៅខោចបាទដើរចោលគាត់ទេគាត់គាត់ទៅគាត់គេម្នាក់ម្នាក់គេខកគេនៅកន្លែងហ្នឹងទៅប្រពន្ធនឹងថាទាំងឲ្យកូនខ្ញុំនៅកូនខ្ញុំពីរនាក់ទៀតនឹងតាតាទៅនឹងកន្លែងចង់ងល់ហ្នឹងប៉ុន្តែមិនដែលខ្ញុំក៏ខ្ញុំដើរចោលទេតែខ្ញុំដើរចោលស្អាតទេបើខ្ញុំចេះដើរចោលចេះបើខ្ញុំចេះខាប់ម៉ាក់ព្រោះថាខ្ញុំចង់ឲ្យម្ដាយខ្ញុំមិនមែនទៅខ្ញុំមិនមែននៅកន្លែងគាត់ដល់មានកូនពីរហ្នឹងទេហើយនិយាយទៅរឿងអ្វីក៏មិនមែនពាក់ព័ន្ធនៅទៅលើបកគោទី3ឬមកក៏ជាគ្រួសារឬក៏ជាអ្វីដែរគឺខ្ញុំស្គាល់មួយគាត់ស្គាល់ព្រោះឯងបងដឹងហើយមើលពីអ្នកខ្លាំងគ្នាមិនមែនតបតតែមានបញ្ហាបើសិននិយាយគេខ្ញុំចេះស្ដាប់ខាងម៉ាក់ខ្ញុំថាម៉ងអូនខ្ញុំបាញ់បាក់ឲ្យខ្ញុំឲ្យត្រូវគ្នាឲ្យយកគេខ្ញុំមិនមែនទៅដល់មានកូនមានអីដល់នេះទេតែនេះមានរឿងតែដល់ផងនិយាយទៅដូចបងដឹងហ្នឹងក្នុងព្រោះថាមួយនេះដែរតែមានរឿងបញ្ហាមួយហើយបញ្ហាខ្លះរឿងព្រោះថាខ្លះបញ្ហាខ្លះដែលពិបាកនឹងនិយាយចិត្តហើយរឿងនេះខ្ញុំចង់និយាយទៅប៉ះពាល់ទាំងគាត់ប៉ះពាល់អីទេព្រោះតែគាត់ខ្ញុំចង់ឲ្យគាត់ខ្ញុំប្រាប់ថារឿងខ្ញុំមួយគាត់គឺបានថាសម្រួលគ្នាថាបើសិនជាកូនគាត់ប្រហែលនឹងមើលមើលកំបីខ្ញុំទទួលខ្ញុំទទួលខុសត្រូវមើលខ្ញុំនិយាយផងចាខ្ញុំទទួលខុសត្រូវបើសិននិយាយថាគាត់ចង់បានកូនស្រីឬកូនប្រុសមួយណាប្រសិនគាត់មើលកើតខ្ញុំយកទៅពីថាគាត់ចង់បានកូនទៅពីក៏ទៅហើយខ្ញុំក៏ខ្ញុំជួយទៀតខ្ញុំក៏ជួយជាអបតោបឋមនៅរយៈពេលពី20ឆ្នាំគឺគាត់ដែរមានន័យថាយើងនឹងទទួលខុសត្រូវលើកូនកូនយើងទាំងពីរហ្នឹងអត់គេចពេះទេបាទព្រោះអីខ្ញុំបញ្ជាក់មួយបងបន្តិចណាពេលថ្ងៃដែលគាត់មានរឿងមួយព្រោះថាខ្ញុំមានបញ្ហាពីគាត់មានបញ្ហានោះណាពួកខ្ញុំចាប់បញ្ហាហ្នឹងចាប់បញ្ហាហ្នឹងពួកខ្ញុំបានទៅតនៅខាងខ្ញុំពួកខ្ញុំបានធ្វើកដាស់ហៅថាកដាស់តាមតាមគ្នាហ្នឹងពេលហ្នឹងគេហៅថាសម្របសម្រួលកម្មបញ្ហាចាលិខិតសម្របសម្រួលហ្នឹងហើយខ្ញុំមានរូបភាពមានអីខ្ញុំនៅដៃខ្ញុំមានកាន់ខ្ញុំកូពីមកទៀតគឺមានដឹកដៃទាំងខាងខាងប្រពន្ធខ្ញុំនោះហើយនឹងជុំមិញគេបងប្អូនគេម៉ាក់គេនៅជុំគេទាំងអស់គឺនិយាយគ្នាសាសនាគ្នាគឺវិញនេះក្នុងហ្នឹងគេចាថាគឺបកគោលកូនពីរនាក់ប្រុសមួយស្រីមួយជូនទៅខាងគាត់ចាដោយខ្ញុំជួយជាជំនួយក្នុងរយៈពេល20ឆ្នាំក្នុងមួយខែ100ចាចាហ្នឹងហើយពួកគាត់នឹងប្រាក់មួយដៃអូខេហើយសន្យានិយាយទៅប្រងព្រៀងអស់ងារអស់ហើយហើយនឹងក្នុងហ្នឹងចាថាខ្ញុំជាមួយគាត់គឺអត់មាននិយាយទៅខ្ញុំមួយគាត់គឺលែងពាក់ព័ន្ធគ្នាហើយគាត់ក៏អត់មានអីមកហើយខ្ញុំទៀតដែរគឺចាំទៅដាក់ស្រ័យនៅខាងគាត់គឺទៅសង្កាត់ខាងគាត់គាត់តែធ្វើឯកសារប្រាក់មួយដៃបញ្ជាក់ថាពួកខ្ញុំគឺចាប់គ្នាមែនតើចឹងបានផ្តិតមេដៃនៅលើក្រដាសស្នាមកិច្ចសន្យាសម្របសម្រួលនឹងរួចរាល់ហើយជាមួយគ្នានៅខាងប៉ុស្តិ៍សមត្ថកិច្ចអញ្ចឹងហើយអូនបាទមានអស់ហើយនិយាយតែក្រដាសនឹងគឺអស់ហើយក្រដាសផ្តិតមេដៃក្រដាសហ្នឹងខ្ញុំមានចុះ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 រឿងហ្នឹងកើតឡើងមុនពេលដែលមានវិវាទដូចជាលឺគាត់និយាយថាមានអំពើហិង្សា
អឺបងថ្លៃហ្នឹងធាក់គាត់រហូតដល់ក្អួតឈាមហើយធ្លាក់កូនពីដៃអីណានៃនោះអូនរឿងហ្នឹងខ្ញុំអត់ចង់និយាយទេរឿងហ្នឹងតែខ្ញុំនិយាយគឺខ្ញុំថានិយាយទៅខ្ញុំមានតែវីដេអូឲ្យបងមើលខ្ញុំអត់ដឹងថាខ្ញុំខុសឬក៏ត្រូវតែមានវីដេអូហ្នឹងខ្ញុំឲ្យបងមើលបងយល់ថាខាងណាណាខុសខ្ញុំនិយាយថាអញ្ចឹងម៉ាក់ខ្ញុំនេះគាត់ខូចជើងគាត់ដើរគាត់ចាំជើងជ្រួតឥឡូវខ្ញុំទួថាគាត់ដើរជើងជ្រួតគាត់ចាំជើងជ្រួតរៀងគាត់ដើរមិនចង់ឬផងហើយគាត់យកអាចចង់ហុកហើយណាហើយគាត់និយាយមកថាម៉ាក់ខ្ញុំទៅហុកវាយគាត់តែមានបញ្ហាមួយគាត់ហើយបងស្រីខ្ញុំនោះពេលដែលមានបញ្ហាមិនបានគាត់ទៅហុកគាត់គាត់មានរឿងអីទួថាមានរឿងអីបានទៅហុកគាត់អ្នកចិត្តខាងគេទៅចិត្តហ្នឹងទោះថាបងខ្ញុំហ្នឹងគិតអីគេគាត់ហ្នឹងមានអីអត់ស្ះលេងឈប់ដោមិនទាន់ក៏ដើរមកក៏ឆក់ទៅអីមកទាញទៅកាប់ទៀតពីកសាយខ្ញុំហើយបងស្រីខ្ញុំក៏ដើរទៅខាត់ដើរទៅខាត់ម្ដាយខាងគាត់ក៏ចាប់មកចាប់បោយសក់ចាប់អីគាត់ហើយពេលហ្នឹងបើគេបោយសក់គាត់អីគាត់ធ្វើមិនគាត់មិនប្រវាយតបតែតបពេលហ្នឹងហើយគាត់មកឈរចិត្តហ្នឹងគាត់មិនប្រវាយតបហើយបងដឹងថាការនិយាយអីប្រវាយតបគ្នាគឺវាតែទៅមកហើយពេលហ្នឹងយើងមានគិតថាបងណាមណ្ណណាបើគេចាប់បោចោលគេវាយយើងហើយយើងមិនគិតតែកវិះទៅវាទៅហើយពេលហ្នឹងគាត់ក៏ចូលទៅហើយពេលហ្នឹងម៉ាក់ខ្ញុំក៏ឃើញគេវាយកូនគេឃើញអញ្ចឹងក៏ដើរចោះទៅគាត់ថាក៏ដើរចោះទៅឯងដើរចោះទៅគាត់វាយដល់ទាំងម៉ាក់ខ្ញុំទៅទៀតហើយវាយហ្នឹងខាងគាត់ថាគាត់មិនស្ាក់គៀមខ្ញុំអត់ទាន់ខ្ញុំមានរូបថតមានវីដេអូត្រឹមត្រូវទៀតទៅម៉ាក់ខ្ញុំអាយះដៃអាយះកអាយះធុងអីទៅធុងក៏គាត់ត្រូវហើយបងខ្ញុំអាយះមកអាយះមកនិយាយទៅបងខ្ញុំនិយាយទៅខ្ញុំនិយាយច្រើនក៏អត់មានខែខលដែរខ្ញុំគ្រាន់តែថាបើសិនជាបងនេះខ្ញុំអាចចាវីដេអូរូបភាពដាក់ស្នាមទូគាត់ទាំងពីរអ្នកនេះបានឲ្យមើលហើយចំពោះថាគាត់ពីរអ្នកម៉ាក់ខ្ញុំចំណាស់ណាហើយដើមចង់រួចហ្នឹងហើយគាត់300អ្នកហើយខ្ញុំទួថាពួកខ្ញុំទៅវាយហក់វាយគាត់ហើយគាត់និយាយហ្នឹងខ្ញុំចង់និយាយថាខ្ញុំអត់ដឹងថាបងជឿមិនជឿតែគាត់ចង់និយាយថាតើមុននឹងគាត់និយាយថាម៉ាក់ខ្ញុំហក់ទៅវាយគាត់ហ្នឹងគាត់មានពិចារណាថាម៉ាក់ខ្ញុំហ្នឹងអាយុប៉ុន្មានអត់អញ្ចឹងម៉ាក់ខ្ញុំអាយុម៉ាន់ម៉ាក់ខ្ញុំលើកឈាមទៀតណាហើយខ្ញុំនេះជាកូនប្រុសទាំងមូលខ្ញុំទឹកចិត្តឈរមើលខ្ញុំអត់ហ៊ានប៉ះពាល់គេខ្ញុំដឹងថាខ្ញុំជាប្រុសបើសិនជាមានរឿងស្រីៗប៉ះពាល់គ្នាខ្ញុំតែប៉ះពាល់គេគឺខ្ញុំវាខុសខ្ញុំខុសច្បាប់ខ្ញុំទឹកចិត្តឈរមើលខ្ញុំដាក់ក្រុមធំដើម្បីឈរមើលគេវាយម៉ាក់ខ្ញុំខ្ញុំសួរតើខ្ញុំធ្វើមិនទៀតឥឡូវបើសិនជាខ្ញុំនិយាយក្រុមទូទៅបងឃើញឯងម្ដាយម្នាក់ម្នាក់ណាគេចង់ឃើញគេមកប៉ះម្ដាយម្នាក់ម្នាក់ហើយបើសិនជាគេផ្សេងខ្ញុំប្រាប់តើជាគេវាយឯងតែខ្ញុំនេះសុខចិត្តឈរមើលដល់ហូតដល់ក្រុមធូងខ្ញុំប្រាប់ហើយអាលើពីតម្លៃសំណួរទៀតដែលបងចង់សួរទៅកាន់ប្អូនដែរដល់ប្អូនណាចង់សម្លាប់គេហ្នឹងមែនជប់សិនណាមិនតាន់ដល់រឿងហ្នឹងគឺរឿងដែលគាត់ថាអូនមានអ្នកថ្មីណាក្នុងដើមហេតុនៃការចោះចាញ់ហ្នឹងគឺអូនក៏មានអ្នកថ្មីហើយក៏មានសម្លេងហើយនឹងមានការសិក្សាឆ្លងឆ្លើយអូនជាមួយអ្នកថ្មីវាអាចជាហេតុផលមួយដែលប្អូនលែងទទួលខុសត្រូវលើជីវិតគ្រួសាររបស់អូនហើយអូនក៏ទៅចាប់ផ្ដើមគូជីវិតថ្មីដែរអត់ទេអត់ទេគឺហ្នឹងខ្ញុំនិយាយថាខ្ញុំពេលហ្នឹងតាក់ទងមួយគេនោះគេនិយាយទៅពេលខ្ញុំពិបាកចិត្តពីមុនដោយសារអញ្ចឹងខ្ញុំតាក់ទងមួយគេនោះគេក៏លែងតាក់ទងខ្ញុំដោយសារឲ្យគេដឹងថាខ្ញុំមានដឹងខ្ញុំក៏ខកខ្ញុំដឹងថាជួងខុសប៉ុន្តែអញ្ចឹងមានន័យថាអូនក៏បានតំណាក់តំណងជាមួយនារីថ្មីដែរក្នុងពេលដែលអូនកំពុងតែមានប្រពន្ធហើយមិនទាន់បានលះលែងគ្នាត្រឹមត្រូវមែនទេអូនគាត់ថាមកស្គាល់គ្នាអមានេះទេគាត់ថាថាមកស្គាល់គ្នាតាំងពីគាត់ថាមកស្គាល់គ្នាហើយក៏គេដឹងថាថាខ្ញុំនេះមានប្រពន្ធមានអីក៏គេលេងតាក់ទងយើងទៅអញ្ចឹងមកន័យថាចុះអាហ្នឹងវាជាហេតុផលក្នុង 100% វាជា 70% នៃការចោះចាញ់ពីផ្ទះរបស់អូនជាមួយនឹងប្រពន្ធអូនដែរអត់ទេអូនអត់និយាយទៅខ្ញុំចង់ប្រាប់ថាបើសិននិយាយខ្ញុំបើសិនជាខ្ញុំដឹងថារឿងចឹងខ្ញុំចង់ចេញខ្ញុំចង់ទៅយូរហើយព្រោះអញ្ចឹងណាព្រោះនាងជាប្រពន្ធហ្នឹងគឺគាត់មិនអស់ចិត្តហើយគាត់ពិតជាមិនដឹងពីអ្វីដែលបានកើតឡើងក្នុងគ្រួសារគាត់ហេតុអីបានជាសុកសុកប្តីរបស់គាត់បែរជាចេះចេញពីផ្ទះទៅដល់អត់មាននិយាយគ្នាឲ្យដឹងថាប្រពន្ធខុសអីឬប្តីមានកំហុសអីអ្វីដែលគាត់ដឹងត្រឹមថាប្តីមានថ្មីហើយប្តីចេញពីផ្ទះប៉ុណ្ណឹងឯងនិយាយតែរឿងហ្នឹងខ្ញុំអត់ចង់និយាយថានៅក្នុងផ្ទះអីព្រោះខ្ញុំទុកខ្ញុំធ្វើអីទុកមុខខ្ញុំអត់និយាយល្អអញ្ចឹងចង់ប្រាប់ថារឿងហ្នឹងពេលដែលរឿងហ្នឹងហើយពេលដែលខ្ញុំនិយាយរឿងហ្នឹងគឺថាខ្ញុំមានបញ្ហាមិននិយាយអស់ហើយនៅតែបោះចោលខ្ញុំពេលនឹងមុននឹងធ្វើតែដាក់ស្នាពួកខ្ញុំនិយាយមុខគ្នានៅមុខពេលមុខខ្ញុំសកាយគ្នានិយាយអស់ហើយតែអត់ចង់និយាយគេ
ដាច់ទូរស័ព្ទបាត់ទៅហើយណាជួយជួយជួយចុចទៅម្ដងទៀតផងណាពីព្រោះខ្ញុំនៅមានសំណួរពីរទៀតដែលចង់ចោទសួរទៅកាន់បងអូនប្រុសណាដើម្បីឲ្យដឹងទាំងសងខាងហើយបងអូនស្រីគាត់បានរៀបរាប់ហើយកាលពីមួយវគ្គមុនពីបញ្ហារបស់គាត់ពីអ្វីដែលគាត់បានទទួលពីស្វាមីរបស់គាត់មកណាហើយឥឡូវនេះគឺប្តីបានរៀបរាប់មកហើយអ្វីដែលគេបានទទួលពីយើងតែគេអត់និយាយទេដោយសារគេគិតថាគេចង់ទុកកិត្តិយសឲ្យប្រពន្ធចា៎តែគាត់ថាអាដែលជាបញ្ហាហ្នឹងគឺគាត់បាននិយាយឲ្យនៅពេលចុះកិច្ចសន្យាជាមួយនឹងសមាគមអញ្ចឹងបងអូនដឹងច្បាស់ហើយថារឿងអីគាត់មាននិយាយគាត់ថាគាត់អស់ចិត្តពាក្យតើអស់ចិត្តប៉ុណ្ណឹងរឿងអីដែលគាត់និយាយថាយើងអ្នកខុសឲ្យគេអត់ចង់និយាយគេទទួលយកអត់បានឲ្យគេមិនចង់បរិយាយឲ្យគេមិនចង់ឆែកយើងទេគេថាគេចោទខ្ញុំថាខ្ញុំនៅទេអត់ធ្វើអីទេណតែអត់ធ្វើអីដាំបាយលាងចានធ្វើម្ហូបអីអញ្ចឹងណាបងតែប្តីខ្ញុំតែធ្វើការតាំងពីព្រឹកម៉ោង 8:09 ព្រឹករហូតមកដល់ម៉ោង 2:03 យប់ហើយខ្ញុំថ្ងៃឡើងជួនកាលយប់ល្ងាចឡើងខ្ញុំទៅទៅប្តីខ្ញុំហៅប្តីខ្ញុំម្ហូបបាក់សួរប្តីញ៉ាំអីអត់ខ្ញុំធ្វើម្ហូបធ្វើបាយគាត់តែគាត់មកធ្វើការថ្ងៃដែលគាត់ដូរឲ្យធ្វើការនេះគឺតាំងពីថ្ងៃហ្នឹងមកគាត់ចេញពីខ្ញុំរហូតអូខេណាអរគុណឥឡូវជួបបងអូនប្រមបន្តទៀតសិនណាអាឡូអូនបានបានអរគុណតិចចាអឺមុននេះដាច់ណាអញ្ចឹងអឺខាងបងអូនបងអូនថាអូនអត់ចង់ហែកអ្វីដែរជាកំហុសជាបញ្ហាដ៏កក្រក់ដ៏កខ្វក់ដ៏កក្រិចរបស់ប្រពន្ធអូននឹងបងអូនមិនចង់និយាយអូនមិនចង់ហែកគាត់ទេប៉ុន្តែបងអូននឹងអត់ថាប្រពន្ធបងអូនបានហែកអូនរួចទៅហើយខ្ញុំដឹងគាត់បាននិយាយថាគាត់ដូចជាអត់មានកំហុសនៅក្នុងបញ្ហានៃការលែងលះឬការចាក់ចែងពីបងអូនទេអ្វីទាំងអស់គឺមកពីបងអូនមានស្រីថ្មីប៉ុណ្ណឹងឯងហើយបងតាជីកសួរគាត់គឺគាត់នៅតែកាន់គោចំហថាគឺម្ដងម្ដងពេលនេះគាត់អត់ដឹងថាគាត់មានកំហុសអីមានបញ្ហាអីស្រាប់តែសុខសុខប្តីចោះចេញពីផ្ទះទៅខ្ញុំនិយាយទៅខ្ញុំឃើញខ្ញុំតែចង់ទៅបងអូនគេខ្ញុំថាមិនអត់សំខាន់ម្ល៉េះបើសិនជាខ្ញុំធ្វើចិត្តចាស់ចង់ទៅនឹងអូខេខ្ញុំនិយាយស្ដាប់ចានិយាយមកចូលខ្ញុំសុខចិត្តខ្ញុំការងារខ្ញុំពីមុនខ្ញុំមិនធ្វើការមកកន្លែងហ្នឹងទេមុនខ្ញុំធ្វើការខ្ញុំចូលជាមួយផឹកខ្ញុំចេញមក2មក3ថ្ងៃហើយមក2មក3ថ្ងៃចេញមក3ហ្នឹងចេញមកចេញពីកន្លែងមួយខ្ញុំចូលកន្លែងមួយទៀតដល់មក10 10យប់ចាហើយខ្ញុំធ្វើការមួយខែមួយខែតែខែបើមកខ្ញុំមិនដឹងនៅទេខ្ញុំនិយាយទៅខ្ញុំអត់ដឹងថាខ្ញុំគាត់ដឹងតែថាតែខែខ្ញុំបើមកទាំងអស់គឺខ្ញុំកោជាងគាត់ទាំងអស់ទោះបីមិនមកហើយខ្ញុំនិយាយមួយទៀតគឺខ្ញុំអត់ឲ្យគាត់ធ្វើការទេទោះគាត់គាត់ដឹងខ្ញុំអត់ឲ្យគាត់ធ្វើការទេដល់ហេតុអីគឺយើងសម្បត្តិថាខ្ញុំឆ្លាញ់ខ្ញុំអត់ដឹងឲ្យគាត់ប្រាប់ទេខ្ញុំសុខចិត្តខ្ញុំថាមានកូនម្នាក់គាត់មកចាំមើលកូនមើលអីពីគឺគ្រាន់តែរៀបចំកៅអៅតោរៀបចំរបស់ខ្ញុំខ្ញុំដាក់ប្រាក់ឲ្យធ្វើការគឺសម្ភារបំពាក់គឺចាំបាច់បំផុតហើយអត់មានហើយកៅអៅខោខ្ញុំកោចោលម្ដងមកជំការមួយអាទិត្យម្ដងពីរអាទិត្យហើយតែអីអានឹងមួយមហោពីរបាយមហោខ្ញុំខ្ញុំវាថាពេលខ្ញុំចេញធ្វើការចេញអីទៅយកអីទៅអោហើយចាំរៀនទុកខ្ញុំហោទៅខ្លួនផងទៅជួនកាលអត់មានអីក៏អត់មានជួនកាលអត់សំបាយអត់ទេអស់ខ្ញុំចេញពីធ្វើការហើយខ្ញុំដល់ពេញអីញ៉ាំសំបាយឆុងមីហោខ្ញុំយកទៅហោខ្លួនឯងខ្លួនឯងទៅហើយខ្ញុំប្រាប់ខ្ញុំក៏ប្រកាសឲ្យខ្ញុំប្រាប់ខ្ញុំមិនមែនថាមនុស្សខ្ញុំបើសិនជាខ្ញុំចេះដើរទៅខ្ញុំដើរចេញតាមវីដេអូខ្ញុំស្គាល់គាត់តំបងខ្ញុំគាត់ខ្ញុំស្ដឹងដែរប៉ុន្តែខ្ញុំមនុស្សខ្ញុំចូលចិត្តធ្វើអ្វីខ្ញុំចូលចិត្តផ្ដល់ឱកាសឲ្យគេខ្ញុំធ្វើមិនមែនខ្ញុំជាមេដាច់ខាងការដែលថាធ្វើអីមិនដែរអត់មានមាត់មានប្រគយទៅទេខ្ញុំផ្ដល់ឱកាសគេធ្វើដែរអញ្ចឹងបានន័យថាចំណុចអាក្រក់របស់ប្រពន្ធអូនហ្នឹងគឺមិនមែនគាត់មានថ្មីមិនមែនគាត់លេងលបែងមិនមែនគាត់ដើរចោលកូនមិនមើលថែកូននេះទេប៉ុន្តែគឺគាត់ជាស្ត្រីដែលខ្វះសណ្ដាប់ធ្នាប់នៅក្នុងផ្ទះមានន័យថាមិនចំខ្លួនជាស្ត្រីមេផ្ទះក្នុងការរៀបចំផ្ទះនិងបាយទឹកជូនប្តីណាបាទអើខោកូនអីក៏ដោយអើខោកូនអីក៏ដោយខ្ញុំថាឲ្យបោកចំឲ្យស្អាតស្អាតរៀបចំស្អាតស្អាតអើខោកូនត្រូវទៅអីមានជាងដឹងខោណាអើណាតោងជើងស្អីស្អីខ្ញុំដឹងស្អីស្អីបោក10គូទាំងទៅ10គូបោកហើយនៅសល់នៅបាត់ឃើញសល់មួយគូដឹងទៅណាអស់ហើយខ្ញុំទូទៅណាក៏មិនដឹងនៅណាហើយកៅខោកូនក៏មិនដែរបោកខៅខោកូនគឺទុកឲ្យបងស្រីអីបោកឲ្យស្អល់ហើយខ្ញុំសួរថាខ្ញុំពេលគាត់ទៅកងជ័យកូនប្រុសមុនមិនមែនថាខ្ញុំអត់មើលទេកូនប្រុសមុនណាខ្ញុំចេញធ្វើការម៉ោង9ម៉ោង10ទៅដល់ខ្ញុំទៅដល់ផ្ទះខ្ញុំនៅបោកខៅខោកូនកៅខោកោះគាត់ចិត្តខ្លួនឯងមានទេតែអ្វីដែលខ្ញុំគឺខ្ញុំក្រុមខ្ញុំផ្ដល់ឱកាសឲ្យគាត់ខ្ញុំគ្រៀនហើយខ្ញុំប្រាប់ថាចំព
ោះលុយខ្ញុំអត់សំខាន់ទេលុយខ្ញុំចង់ខាងខ្ញុំស្ទាក់គេខ្ញុំហងាយស្ទាក់គេខ្ញុំស្ទាក់ទេខ្ញុំអត់ខាយទេដោយសារអីដើម្បីគ្រួសារដើម្បីអីទោះបីវាមិនសល់ក៏ខ្ញុំថាខ្ញុំស្បើយចិត្តដែរគ្រួសារទោះបីមិនមានលុយមិនមានលុយវាមិនសំខាន់ទេប៉ុន្តែសំខាន់គឺនៅក្នុងគ្រួសារក៏ប្រើអត់គាត់ផ្ដល់ភាពកក់ក្ដៅខ្ញុំអត់ចេញទៅមានម៉ូបមានអីទោះបីអត់លុយទៅធ្វើការក៏ធ្វើមិនឲ្យកៅខោតានបានមានអីញ៉ាំព្រោះទៅអត់